ពលរដ្ឋដែលមានលំនៅឋាននៅអគារបូឌីងក្នុងសង្កាត់ទន្លេបាសាក់បាននាំគ្នាផ្អើលឆោឡោរត់ចុះពីលើអគារកាលពីយប់ថ្ងៃអាទិត្យទី1ខែកុម្ភៈបន្ទាប់ពីឃើញមានស្នាមប្រេះនៅតាមជញ្ជាំងផ្ទះនិងអគារលោកជាងសុជាមេត្តាដែលបានចុះយកព័ត៌មាននៅទីនោះមានសេចក្តីរាយការណ៍ផ្ទាល់ពីទីកើតហេតុ បាទលោកនាយកទីមេត្រីនៅជុំថ្ងៃទី1ខែកុម្ភៈនេះអាជីវរដ្ឋដែលរស់នៅអាគារបឹងដិញផ្សែកខាងត្បូងគាត់មានការប្រព្រំយ៉ាងខ្លាំងដោយសារតែផ្ទះរបស់គាត់មានស្នាមប្រេះហើយនៅលើអាគារនោះជាន់ទី4ហ្នឹងក៏មានស្នាមប្រេះដែរហើយពលរដ្ឋទាំងអស់ហ្នឹងដោយសារតែមានការភ័យខ្លាចគាត់អត់ហ៊ានស្នាក់នៅលើអាគារទេគាត់ងាប់គ្នាចុះទៅលើអាគារទាំងអស់គ្នាប៉ុន្តែការប៉ះពាល់នេះគឺថាប៉ះពាល់ទៅជុំខាងត្បូងនៃអាគារ
ធ្វើឲ្យមានស្នាមប្រេះហ្នឹងគឺដោយសារតែលេខជាប់អាគារហ្នឹងគឺថាក៏កំពុងតែមានតម្ដងមួយសាងសង់ហើយបើតាមប្រជាពលរដ្ឋថាឲ្យដឹងព្រោះអីអាកន្លែងសាងសង់គេហ្នឹងគេរាំងលបងអត់ឲ្យយើងចូលឃើញទេប៉ុន្តែប្រជាពលរដ្ឋខ្លះដែលគាត់បានថតវីដេអូហើយគាត់បានបង្ហាញជូតហ្នឹងគឺថាដីគេជីកសម្រាប់បុកឬអាគារហ្នឹងគឺថារហូតដល់6ទៅ7ម៉ែត្រទៅក្រោមហើយយើងនិយាយមើលអាគារហ្នឹងគឺថាមើលទៅខុសពីប្រក្រតីមែនប្រៀបជាជាមួយអាគារមួយជួរហ្នឹងគឺថាមកកណាត់ដែលប្រជាពលរដ្ឋមានការព្រួយបារម្ភហ្នឹងគឺថាវាហ៊ានទៅខាងការបន្តិចដែលធ្វើឲ្យគាត់ព្រួយបារម្ភខ្លាំងហ្នឹងហើយឥឡូវនេះប្រជាពលរដ្ឋហ្នឹងគាត់ថាមិនយុគនេះគាត់មិនហ៊ានដឹកស្នោអាគារទេគឺគាត់រើអីវ៉ាន់ចោលហើយអ្នកដែលនៅខាងលើអាគារហ្នឹងហើយអ្នកខាងក្រោមអាគារហ្នឹងគឺថារើអីវ៉ាន់ចោលដើម្បីមកសម្រាននៅខាងក្រៅផ្ទះអាចដើម្បីរងចាំដំណោះស្រាយពីអាជ្ញាធរបន្តទៀតហើយនៅក្បែរខ្ញុំនេះគឺពលរដ្ឋដែលជាម្ចាស់ផ្ទះហើយផ្ទះរបស់គាត់ហ្នឹងគឺថាមានស្នាមប្រេះដោយសារបញ្ហាហ្នឹងឥឡូវលោកនាងស្ដាប់ជួបម្ចាស់ផ្ទះលោកអមមចន្ទរិទ្ធដែលផ្ទះរបស់គាត់ហ្នឹងមានស្នាមប្រេះហើយខុសពីប្រក្រតីហ្នឹងឲ្យគាត់ទៅបញ្ជាក់ពីបញ្ហានៃការឡើងថ្លៃនេះបន្តទៀតខ្ញុំសូមគាត់អនុញ្ញាតពីសង្កាត់ហើយហើយតែសង្កាត់គេឲ្យតំណាងអីគេឲ្យមេការតែខ្ញុំសូមឲ្យស្នើតំណាងក្រុមហ៊ុនម្ចាស់ក្រុមហ៊ុននឹងឲ្យជួបសាធារណជនទាំងអស់នៅបដិញអាគារបដិញទាំងអាគារបដិញសហ្នឹងឲ្យមកជួបឲ្យទទួលខុសត្រូវចំពោះមុខច្បាប់តែបើទីមិនមកទទួលខុសត្រូវទេតែគេឲ្យមេការខ្ញុំមកទទួលយកខ្ញុំជាសាធារណជនបដិញខ្ញុំជំទាស់ហើយគំថាទៅគំថាឲ្យតាមផងបានណាតាមផងបានបងព្រោះខ្ញុំបារម្ភបងទុកណាស់បងបងចាញ់ឲ្យបងបើថាគេថាតាមផងប្រាប់ទៀតទៅមកទទួលយកតែតាមបញ្ហានេះខ្ញុំបានជួបជាមួយលោកមេភូមិនៅភូមិ2អាគារបដិញហ្នឹងហើយទីមកជួបគាត់ដែរតាមពេលដែលមានបញ្ហាដូចឆ្នាំកាត់ឡើងតើខាងអាជ្ញាធរមានដោះស្រាយយ៉ាងម៉េចហើយគាត់បានលើកឡើងថាខាងអាជ្ញាធរក៏បានរៀបការពីបញ្ហានេះទៅខាងសង្កាត់ហើយសង្កាត់ក៏បានរៀបការទៅលើបន្ថែមទៀតហើយក៏ព្រមមានបញ្ជូនក្រុមជំនាញមកដែរហើយក្រុមជំនាញនឹងមកពិភាក្សានៅខាងក្រុងផងក្រុមជំនាញគេបានបើតាមលោកមេឃុំទៅលើកឡើងក៏ថាក្រុមជំនាញថាអាគារនេះគេឃើញទៅប្រេះមែនមានការប្រេះមែនអីខុសធម្មតាអញ្ចឹងប៉ុន្តែគេស្នើឲ្យវិជាពរដ្ឋគេគិតថាវិជាពរដ្ឋអាចស្នាក់នៅបានយប់ហ្នឹងហើយថ្ងៃស្អែកគេនឹងដោះស្រាយបន្តទៀតជាមួយក្រុមហ៊ុនដើម្បីរកដំណោះស្រាយឲ្យតាមដែលវិជាពរដ្ឋគាត់ប្រាប់ខ្ញុំនឹងគឺថាគាត់ស្នើឲ្យក្រុមហ៊ុនហ្នឹងទៅជិតការសាងសង់ជាបន្តលោកតែគាត់មានដំណោះស្រាយត្រឹមត្រូវដើម្បីធ្វើយ៉ាងម៉េចឲ្យធានាថាពួកគាត់រស់នៅប្រកបដោយសុវត្ថិភាពនិងមានគ្រោះថ្នាក់សម្រាប់ពួកគាត់ទាំងអស់គ្នាហើយក្រុមហ៊ុនដែលកំពុងតែធ្វើការសាងសង់ហើយជួយកាយដីនៅក្បែរអគារហ្នឹងគឺថាពីឈ្មោះក្រុមហ៊ុន Diasis តែតើបញ្ហានេះយើងនឹងស្ថានបានបន្តទៀតនឹងធ្វើជាការជូនឲ្យលោកនាងស្ដាប់បន្តទៀតនៅថ្ងៃក្រោយជាមួយនឹងទីមេតាបូសិកលេរីកាពីអគារមួយនេះស្នើសង្កាត់ចំណេះបាទ